បាទចូលស្តុកថ្មីមួយគ្រឿងទៀតហើយបងប្អូន Hyundai Sonata ឆ្នាំ2011បាទជម្រាបសួរប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទលីមីងមកធ្វើបទបង្ហាញអំពីរថយន្ត Hyundai Sonata ឆ្នាំ2011ពណ៌សបងប្អូនណាហ្នឹងហើយចង់ឲ្យបងប្អូនមកមើលការ review ការលម្អិតអំពីឡានហ្នឹងដូចតទៅបងប្អូនណាហ្នឹងហើយឡានឆ្នាំខ្ពស់មែនទែនបាទហើយពណ៌សបងប្អូនណាហ្នឹងហើយដូចក្នុងវីដេអូអញ្ចឹងបាទបងប្អូនឃើញដូចក្នុងវីដេអូអញ្ចឹងគឺស្អាតបាទរាងគឺមានជ្រីមានជ្រែងអីចឹងមកហ្នឹងបងប្អូនណាហ្នឹងហើយស្អាតមែនទែនបងប្អូនឡាននេះសេរីទំនើបមែនទែនបាទហើយយ៉ាន់កង់បាទខ្ញុំទៅតែដូរបងប្អូនណាដូរថ្មីបកកេះតែម្ដងបងប្អូននេះហើយសបកក៏ថ្មីអីក៏ថ្មីបាទមួយឈុតហ្នឹងបាទ4គ្រាប់ហ្នឹងខ្ញុំដូរថ្មីទាំងអស់បងប្អូនណាហ្នឹងហើយអញ្ចឹងឡាននេះពិសេសបងប្អូនណាពិសេសជាងឡានផ្សេងដោយសារអីឡាននេះគឺជាប្រភេទឡានដែលសន្សំសំចៃមែនទែនបងប្អូនណាហ្នឹងហើយឡាន Hyundai ក្រុមហ៊ុនមកពីប្រទេសកូរ៉េបាទម៉ាក Sonata បាទ Y20 បាទស៊េរីឆ្នាំ2011ហើយឡានប្រភេទនេះគឺជាឡានប្រើអត់ប្រើសាំងណាបងប្អូនគឺប្រើហ្គាសតែម្ដងណាចេញពីក្រុមហ៊ុនចេញពីរោងចក្ររបស់ Hyundai តែម្ដងណាបងប្អូនហើយឡានបាទមានគម្របដូចឡានគម្របសាំងដែរបងប្អូនណាឡានអគ្គិសនីក៏មានអញ្ចឹងដែរគេបើកមកគេបញ្ចូលថ្មបើឡានសាំងគេបើកមកគេចាក់សាំងឬក៏ចាក់ម៉ាស៊ូតអីចឹងទៅប៉ុន្តែឡាននេះបើកគម្របមកបញ្ចូលហ្គាសណាបងប្អូនអញ្ចឹងមានធុងហ្គាសនៅខាងក្រោយហ្នឹងតែម្ដងបងប្អូនសំចៃមែនទែនបាទជិះពីសៀមរាបទៅភ្នំពេញពីភ្នំពេញមកសៀមរាបវិញបាទចាក់15ដុល្លារអត់អស់បងប្អូនណាឡាននេះអញ្ចឹងបងប្អូនដែលតម្រូវការជិះទៅធ្វើការជិះទៅសាលាជិះទៅរៀនបងប្អូនណាបាទឡានមួយគ្រឿងនេះបាទឆ្នាំ01បាទឆ្នាំខ្ពស់ណាបងប្អូនណាហើយខ្ញុំលេងឲ្យអស់ហ្នឹងបងប្អូនណាហ្នឹងហើយ UV មួយជុំតែម្ដងហើយកង់ហ្នឹងគឺកង់ថ្មីកង់បាទហែកកេះតែម្ដងណាបងប្អូនអញ្ចឹងបងប្អូនឡាននេះកញ្ចក់នេះគឺក្តោបបងប្អូនណាមានកុងតាក់ចុចឲ្យវាឡើងទៅលើហ្មងបិទណាបងប្អូនអញ្ចឹងហើយប៉ាណាខាងមុខនេះគឺខ្ញុំបិទស្គុតកាបោនបងប្អូនណាហើយចង្គៀងគុជស៊ីនតែម្ដងបងប្អូនណាហ្នឹងហើយគុជភ្លឺផ្លូវច្បាស់មែនទែនបាទហើយឡាននេះបងប្អូនបាទទិញបើប្រៀបធៀបគ្នាទៅវាមើល10000ជាង10000ស្ដើងបងប្អូនណាហ្នឹងហើយអាចប្រៀបធៀបជាមួយនឹង hybrid បានណាបងប្អូនឡាននេះបាទរៀងអត់ចាញ់គ្នាទេបងប្អូនរៀងមើលទៅដូចឡានតម្លៃ2 30,000ដុល្លារអញ្ចឹងបាទប៉ុន្តែសម្រាប់ឡាននេះតែ10000កតុយទេបងប្អូនណា10000ស្ដើងអញ្ចឹងបងប្អូនបើសិនជាចង់ដឹងពីព័ត៌មានឡាននេះច្បាស់បងប្អូនអាចតាក់ទងតាមលេខហ្នឹងមកជួបសួរអំពីខ្ញុំបានណាបងប្អូនអញ្ចឹងខ្ញុំនឹងលម្អិតបន្តទៀតបងប្អូនណាហ្នឹងហើយហើយឡាននេះខ្ញុំអត់ដែលផិតលាក់ផងពីបងប្អូនទេបាទឡាននេះគឺមកពីស្រុកគេបាទប៉ះកន្លែងហ្នឹងបងប្អូនណាប៉ះតាគៀកខាងប៉ះតាគៀកខាងឆ្វេងហ្នឹងមួយហើយហ្នឹងហើយអញ្ចឹងក៏បាទគេធ្វើឲ្យស្អាតដែរបងប្អូនណាហ្នឹងហើយគេដូរតាគៀកហ្នឹងចេញតែម្ដងបាទសាច់ដែកហ្មងណាហ្នឹងហើយអត់មានកាវបៀកអត់មានអីទេបាទហើយហ្នឹងហើយតាមមួយកន្លែងហ្នឹងមួយបងប្អូនណាក្រៅពីហ្នឹងគឺឡាននេះអែមទាំងអស់ហើយបងប្អូនហើយដូចស្តុបដូចអីហ្នឹងខ្ញុំបិទបាទស្អាតមែនទែនបាទដាក់ឲ្យវាកាចតិចបងប្អូនណាហ្នឹងហើយបិទចឹងទៅស្អាតមែនទែនបាទហើយជ្រីចឹងមកបងប្អូននេះវាមានជ្រីជ្រុងដោយអាព្រុស010ចឹងណាបងប្អូនហ្នឹងហើយហើយហ្នឹងហើយរៀងរៀងតនសម័យមែនទែនបាទហើយខាងក្នុងវាទលាយណាបងប្អូនទលាយខ្លាំងណាស់វារៀងវែងបងប្អូនណាឡាននេះចឹងទលាយណាបងប្អូននេះមកខាងក្នុងបាទពុកស្បែកខ្មៅក្រឹបចឹងហ្មងបាទហើយអង្គុយទលាយណាបងប្អូនណាកលៀតជើងបើឡានទូទៅវែងនេះបងប្អូនបាទវាមានកលៀតតិចដែរតែអានេះបាទបងប្អូនមើលទៅទលាយមែនទែនបាទអង្គុយសឹងថាមុំមុំសឹងសដុកជើងបានណាបងប្អូនហ្នឹងហើយហើយបាទមានជាងទ្វារបាទស្អាតថ្មីតែម្ដងបងប្អូនណាអត់មានកន្លែងរបូតបាក់បែកបាទហើបអីទេបងប្អូនណាគឺណែនតាន់តាប់តែម្ដងបងប្អូនហ្នឹងហើយហើយមានច្រឡំញ៉េ sorry បងប្អូនអានេះមានម៉ាស៊ីនត្រជាក់ខាងក្រោយបងប្អូនហើយខាងលើវាពណ៌អញ្ចឹងបងប្អូនពណ៌ប្រផេះអញ្ចឹងមកបាទពូកស្បែកធំអង្គុយមកខាងងាយស្រួលបាទម៉ាស៊ីនត្រជាក់ត្រជាក់ស្រាប់បងប្អូនណាហើយតម្លៃបាទប្រៀបធៀបជាមួយនឹងអាប្រូ010បាទអានេះធូរជាងបងប្អូនណាហ្នឹងហើយហើយនេះឆ្នាំ011ទៀតបងប្អូនហើយឡានគឺប្រើហ្គាសបាទចេញពីរោងចក្រចេញពីក្រុមហ៊ុន Hyundai តែម្ដងបងប្អូនអញ្ចឹងនេះបងប្អូនមើលខាងក្នុងនេះបាទកប់សេរីបងប្អូនណាអញ្ចឹងបាទកម្រាលជើងយើងដាក់កម្រាលជើងរួចហើយបងប្អូនហើយមើលបងប្អូនមើលទៅកប់មែនទែនបាទពុកស្បែកពណ៌ខ្មៅរលើបរលោងអញ្ចឹងមកបងប្អូនណាហើយមញ៉េបាទខ្ញុំដូរមញ៉េហើយបងប្អូនអាមញ៉េ Android បាទអាចមានកាមេរ៉ាបងប្អូនណាហ្នឹងហើយហើយសូម្បីកញ្ចក់នេះក៏មានកាមេរ៉ាដែរណាអញ្ចឹងមួយឈុតវាទាំងអស់គឺមានមកគ្រប់សពបាទឡាននេះបើនិយាយទៅបាទប្រៀបដូចថាវាពេញសាច់អើយណាបងប្អូនហ្នឹងហើយខ្ញុំរៀបចំដោយសារតែខ្ញុំ ហ្នឹងហើយតែងតែជិះវាទៅណាទៅណីបាទទៅយកឡានឆ្លងខេត្តទៅអីបាទខ្ញុំប្រើវាបាទដោយសារតែវាស៊ីសាំងតិចបងប្អូន sorry បងប្អូនឡានដាក់ហ្គាសអញ្ចឹងវាសន្សំចៃបងប្អូនណាហ្នឹងហើយខុសពីឡានសាំងហ្នឹងហើយហើយកុងទ័រគេស្អាតអញ្ចឹងណាបងប្អូនបាទហើយមានដាប់ logo Hyundai នៅតំណឹងហ្មងបងប្អូនហើយមើលនិយាយអីបន្តទៀតបងប្អូនបាទខ្ញុំបិទ UV ហើយបងប្អូនណាឡាននេះខ្ញុំបិទ UV ហើយហើយឡានគេមានបាទក្រុមមេមួយឆ្នូតអញ្ចឹងបាទអញ្ចឹងមកបាទមកដល់ក្រោយអញ្ចឹងមកណាស្អាតមែនទេបងប្អូនណាហើយខ្ញុំលេងយ៉ាន់ហ្នឹងមួយឈុត4គ្រាប់ហ្នឹងគឺកប់មែនទេបាទបាទអញ្ចឹងបងប្អូនមើលដូចក្នុងវីដេអូហ្នឹងទៅហើយបងប្អូនបើសិនជាចាប់អារម្មណ៍បងប្អូនស្រឡាញ់ឡាននេះបងប្អូនអាចតាក់ទងមកតាមរយៈលេខពិសេសហ្នឹងបានណាបងប្អូនអញ្ចឹងលេខ Smart 07គុត9គុត2233ហើយលេខសេខាត092 9គុត2233ហើយលេខទាំងពីរខ្សែហ្នឹងគឺមាន Telegram ទាំងអស់បងប្អូនណាអញ្ចឹងបងប្អូនដែលចង់តាក់ទងមកតាមលេខក៏បានចង់chat សួរនៅក្នុង Telegram ក៏បានបងប្អូនណាហើយបាទក្នុង social media បាទមាន page មាន YouTube មាន TikTok បាទដាក់រូបខ្ញុំតែម្ដងបងប្អូនណាហ្នឹងហើយឈរលើកមួយដៃអញ្ចឹងទៅហើយមានឈ្មោះលីមីងនៅខាងលើបាទហើយទាំង3 social media ហ្នឹងបងប្អូនអាចវាយពាក្យ B M ខាទិញលក់រថយន្តគ្រប់ប្រភេទបាទលោតឲ្យបងប្អូនមើលហើយបងប្អូនអញ្ចឹងបាទនៅក្នុងការ៉ាស់បាទមានឡានជាច្រើនទៀតបងប្អូនតែខ្ញុំអត់ទាន់ធ្វើវីដេអូអស់ទេបងប្អូនហើយក៏អត់ទាន់upload អស់ដែរណាបងប្អូនអញ្ចឹងបាទបងប្អូនមើលក្នុងការ៉ាស់បាទមាន Morning បាទមាន Raptor បាទ Raptor ពណ៌ខៀវហ្នឹងទៅហើយមាន Lexus RX 300មាន Visto បាទមាន Morning 012អញ្ចឹងទៅហើយមាន Frontier បាទមាន Visto មានអីចឹងទៅបងប្អូនណាហើយ Toyota Vitz ក៏មានដែរបងប្អូនចាំខ្ញុំធ្វើវីដេអូនេះចប់ខ្ញុំធ្វើវីដេអូ Toyota Vitz បន្តទៀតហើយអានេះក៏ខ្ញុំអត់ទាន់បានធ្វើវីដេអូដែរបងប្អូនអានេះ Forerunner បងប្អូនណាឡានសម្រាប់ off road ចូលព្រៃបាទចូលផុកបាទមួយអែមហើយឡានគ្រឿងនេះអញ្ចឹងបងប្អូនបើស្រឡាញ់បងប្អូនអាចតាក់ទងមកតាមរយៈលេខពីខ្សែនឹងបានបងប្អូនណាអញ្ចឹងបងប្អូនដែលហ្នឹងហើយកន្លែងខ្ញុំមានសេវាកម្មខ្ញុំហ្នឹងហើយសូមប្រាប់បងប្អូនបន្តិចមានសេវាកម្មបាទទិញចូលលក់ចេញវាយដូរក៏បានបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនដែលគាត់ទើបតែចេះបើកឡានឬក៏បងប្អូនដែលអត់ទាន់ស្ទាត់នឹងបើកឡានឬក៏អត់ទាន់មានពាក់មីណាបងប្អូនអញ្ចឹងកន្លែងខ្ញុំគឺមានសេវាកម្មបាទបើសិនជាបងប្អូនស្រឡាញ់បងប្អូនកក់លុយខ្ញុំអាចបើកឡានយកទៅដល់ផ្ទះទៅដល់ទីតាំងដែលបងប្អូនបានដាក់ឲ្យខ្ញុំទៅហ្នឹងហើយខ្ញុំនឹងយកឯកសារឡានក្រដាសទិញលក់បាទទៅសេជូនបងប្អូននៅផ្ទះតែម្ដងណាបងប្អូនអញ្ចឹងផ្លូវឆ្ងាយផ្លូវចិត្តបាទខ្ញុំឆាយសេវាតាមហ្នឹងបងប្អូនអាច100ឬក៏150តាមការនិយាយគ្នាការសន្ទនាគ្នាទៀតហ្នឹងហើយអញ្ចឹងវាល្អចំណុចហ្នឹងដែរបងប្អូនណាOK អញ្ចឹងបងប្អូនបើស្រឡាញ់បងប្អូនអាចទៅតងមកបានបាទហ្នឹងហើយអរគុណច្រើនបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតបងប្អូន bye bye.